trong đây kia hay sao? Chẳng, ai sao sẽ ngại khăn mặt nhầm nó? À, sao mặt tay ta? À, tê và đà lộc ơi, rất thật vì vậy. Mọc mặt sẽ mặt tiền. Cái nhầm cho bác chia sẽ lọc mến tên hạ ấy bên đi. Rất khuyên lời ai ná nâng bắn to tới tiết tê. Ai lấy nâng bỏ cầu. Bây giờ sắp ná hạ. Tới mục xa mật khuyên có trời. Áo bà đây xong lăng chất ơn ơi. Xong đang chia rộp ơn nhàng ná tê. Áo tê vật đà. ចាំចុះនៅចាំផ្ទះថារសាកូនប្រុសឲ្យខ្ញុំជួនណាចាស់បងកុំបារម្ភអីប្រុសស្បិនកុមារកូនយើងនេះពុំដែរដើរលេងនឹងក្មេងទាំងពួងទេវាទៅលេងតែនៅក្នុងវត្តជាតិពុនបំរើព្រះសង្ឃរាល់ថ្ងៃ
លុះរសៀលទៅវាត្រឡប់មកវិញឃើញទេចូលអូនប្រាប់កូនកុំឲ្យវាទៅលេងក្នុងវត្តនោះទៀតអូនដឹងទេទំនៀមទម្លាប់យើងជាអ្នកកាន់សាសនានិក្រមនិអន្តេរថៃប្រព្រឹត្តអាជីវកម្មបបាញ់សត្វចិញ្ចឹមជីវិតដូច្នេះយើងត្រូវជ្រងស្ទួយសាសនាយើងកុំទៅស្ដាប់គោរពសាសនាប្រពុតអីនឹងឲ្យសោះណាចាប់ពីថ្ងៃនេះទៅអូនឯងត្រូវហាមកូនកុំឲ្យទៅលេងក្នុងវត្តចិត្តប៉ុននោះទៀតតែបងដឹងមិនបានទេស្ដាប់បានទេអាណាវាតាហើយចាស់កូនវានៅក្រៅណោះហាមវាណាបងទៅបោកបាញ់ហើយលុះល្ងាចនាំវាទៅចាំទទួលបងនៅមាត់ព្រៃផងឮទេចាស់មិនធ្វើទេចាំខ្ញុំទៅទទួលអីណាសបិនកុមារមកនេះកូនបាទម៉ែម៉ែហៅកូនមានការអីម៉ែអាយពុកកូនហាមមិនឲ្យកូនទៅបម្រើព្រះសង្ឃក្នុងសាសនាព្រះពុទ្ធទេណាព្រោះយើងកាន់សាសនាអន្តរថៃជាសត្រូវនឹងព្រះពុទ្ធសាសនាហេតុនេះកូនត្រូវថែរក្សាត្រកូលនិងទំនៀមទម្លាប់របស់យើងអាណិតឪពុកម្ដាយណាកូនប្រុសម្ដាយអោម៉ែអើយសូមម៉ែកុំខន់ខ្ញុំអីគ្មានតោះខុសអីក្នុងការទៅលេងវត្តបំរើព្រះសង្ឃនោះទេព្រោះព្រះសង្ឃលោកស្រឡាញ់កូនណាស់លោកឪពុកអ្នកម្ដាយក៏ស្រឡាញ់កូនដូចព្រះសង្ឃដែរកូនមើលទៅព្រះសង្ឃក្នុងសាសនាព្រះពុទ្ធគួរឲ្យជ្រះថ្លាណាស់លោកនិមន្តបិណ្ឌបាតតាមមានតាមបានហើយសម្រុបអន្ត្រីដល់ប្រពៃមិនលេះលោះហើយទូមានកូនតែពីរឿងបាបបុណ្យកូនតោះហើយឲ្យបាយបាតកូនបរិភពទៀតមិនដូចព្រះសង្ឃក្នុងសាសនានិក្រមយើងនេះទេតែកូនកុំនិយាយអញ្ចឹងប្រយ័ត្នឪពុកឯងលើមិនបានទេចាប់ពីថ្ងៃនេះទៅកូនឈប់ទៅលេងក្នុងវត្តឈប់បម្រើព្រះសង្ឃទៀតបើកូនស្រឡាញ់គោរពឪពុកម្ដាយណាអោអ្នកម្ដាយអើយកូនពុំចង់លើពាក្យហាមខត់បែបនេះទេសូមអ្នកម្ដាយកុំខត់កូនអីព្រោះលោកឪពុកអ្នកម្ដាយសពថ្ងៃនេះពុំដែលធ្វើបុណ្យដាក់ទានអ្វីតតែសោះឃើញតែការកាប់សម្លាប់សត្វចូលអ្នកម្ដាយប្រៀបធៀបជីវិតសត្វតែបំណងនឹងសម្លាប់មកជីវិតយើងវិញមើលតើគ្នាភ័យតក់ស្លុតយ៉ាងណាពេលឃើញលោកឪពុកចាប់បានហើយសង្កត់កលើកដៅប្រុងនឹងប្រហារជីវិតនោះហេតុនេះកូនធំឡើងទៅនៅវត្តព្រះសម្មាសម្ពុទ្ធហើយកូនចង្កួតនេះបានចាំជាឈួតមែនកំរឹងក្បាលពេកណាថ្ងៃនេះគ្មានដែរតាទេស្ដាប់បានទេថ្ងៃនេះដូចជាមានលៀបធំណាស់ខ្ញុំបាញ់បានសុទ្ធតែសត្វឆ្លុងគេរែកតែផ្ទះសិនដើម្បីយកទៅឲ្យប្រពន្ធខ្ញុំធ្វើងៀតលក់ក៏នឹងទិញអង្ករបរិភោគថ្ងៃទៀតណាយតាអោពុកឯងមកឲ្យកូនតោះទៅទទួលគាត់បាទហោអូនរីតាចាសបិនកុមារមកអបកពុកណាចាំទៅដល់ផ្ទះឲ្យម្ដាយកូនឯងដុតសាច់ញ៉ាំណាស្រាប់បានទេកូនបាទពុកខ្ញុំដើរវិញពុកកាន់ដៃខ្ញុំមកកូននេះសបិនកុមារបាទណែដល់កូនឯងធំឡើងរៀនបាញ់ឲ្យបានប្រកែដូចពុកអញ្ចឹងស្រាប់បានទេបាទពុកថ្ងៃនេះមិនក៏ពុកបាញ់បានច្រើនម៉ែពុកអើមែនហើយកូនពុកថ្ងៃនេះមានលៀបធំណាស់បើតាមប្រពៃណីសាសនាអន្តរថៃយើងនេះគឺថាពុកក្លំចាំនៅវាលស្មៅលបាស់នេះជើងភ្នំសັບតែមេឆ្លុះមួយបណ្ដាលកូនតូចតូចពុកក៏តម្រង់បាញ់មេវាដូចប្រុសទៅណែ
អាកូនតូចក៏បោចូលប្រៃបាច់មីមេនោះដួលស្រែកយំឡែកឡែកឡែកហាក់ដូចជាប្រាប់ឲ្យកូនវានោះរត់គេចទៅពុកក៏ដាក់មួយព្រួយទៀតស្លាប់មួយរំពេចទៅណាមួយសន្ទុះស្រាប់តែមេផ្សេងទៀតនាំកូនមកទៀតហើយម្ដងនេះកូនដូចជាធំបន្តិចពុកក៏លើកស្នាដល់តម្រង់បាញ់អាកូនម្ដងដល់មានអីដូចចិនចឹងគាត់លត់បាច់ត្រូវអាកូនស្លាប់ទៅណែអាយមីមេឃើញកូនស្លាប់ដូច្នេះស្ទុះឆ្លេះឆ្លាលើកកូនឲ្យស្រែកលែកលែកហៅកូនវ៉ាន់ណែមេវាមិនព្រមរត់ចោលកូនសោះពុកក៏បញ្ចេញខ្លួនឲ្យឃើញហើយវាក៏បំផាល់ទៀតនៅតែលើកកូនយំឡែឡែអញ្ចឹងពុកក៏ដាក់មួយព្រួយទៀតទៅហើយក៏ស្លាប់ទាំងមេទាំងកូនទៅណាកូនណាណែពុកអើយបែរនេះណាសម្បោសັດច្រើនណាស់តែដល់ធ្នឹកទៅណាដូចពុកអញ្ចឹងទៅបាញ់បានបើមិនធ្នឹកទេបាញ់មិនបានទេណាចាំកូនឯងធំបន្តិចទៅពុកនឹងនាំកូនឯងដើរបបបាញ់ជាមួយនឹងពុកណាពុកពុកឆប់បបបាញ់ឲ្យបកបរបរផ្សេងទៀតទៅពុកអឺមានមុខរបរអីសរសើរជាងនេះទៅទៀតកូនណាតាំងពីដូនតាមកណាតកោពីនយើងនេះរកស៊ីតែដូចណាឯងហេតុនេះកូនត្រូវចេះធ្វើលុបអន្តៈជិចព្រួយចោឆក់សម្រាប់នេសាទចាប់សត្វគ្រប់ប្រភេទទៅបានតោះដើរវាផ្លូវនេះវិញដល់ភូមិយើងហ่ะដើរកាត់វត្តជាតពុននឹងទៅពុកលោកមិនហាមទេទេទេកុំចូលវត្តក្នុងសាសនាប្រពុតនឹងឲ្យសោះព្រោះជាវត្តដ៏ចម្រៃណាស់សម្រាប់សាសនាអន្តរថៃយើងនេះតែកាលណាចូលហើយសោយរបបបាយសັດចិញ្ចឹមជីវិតពំបានទីកូនមកតាមពុកមកឆាប់ដល់ផ្ទះប្រពុកដូចជាពំសូវស្រួលខ្លួនសោះតាំងពីថ្ងៃមកមិនមែនណាបាទសបិនកុមារកូនមកជួយកក់ច្បាច់ជូនពុកឯងផងពុកខ្លួនឯងស្រួលខ្លួនទេម្ដាយទៅដាំទឹកក្តៅមកផ្លែបាទម៉ែពុកពុកពុកយ៉ាងម៉េចទៅហើយពុកសបិនកុមារកូនមានពុកពុកដូចជាអស់កម្លាំងវិលមុខខ្លាំងណាស់ពុកមិនស្រួលតាំងពីព្រលប់មកម៉ែអូសបិនកុមារកូនបើអត់ពីពុកទៅកូនត្រូវជួយមើលថែរក្សាម្ដាយផងត្រូវខំរៀនយកចិត្តទុកដាក់ធ្វើឧបករណ៍នេសាទសត្វគ្រប់ប្រភេទដើម្បីចិញ្ចឹមម្ដាយនេះទេឯណាម្ដាយកូនឯងទៅណាហើយសបិនពុកពុកក៏មានប្រសាទដូចនេះម៉ែអើយម៉ែសុំចាប់ឡើងបងស្រួលខ្លាំងហើយម៉ែអើបងបងយ៉ាងម៉េចទៅហើយបងក៏ពិសារថ្នាំលេខទឹកដៅនេះបន្តិចទៅក្រែងបានធូរស្បើយអូយទេគ្មានសង្ឃឹមទេបងសម័យឃើញសត្វនឹងប្រៃដែលបងធ្លាប់ដើរបបបាញ់គ្រប់ទីកន្លែងទាំងនោះអូយសុបិនកូនកូនធំហើយត្រូវជួយម្ដាយតាមហើយរកតាមម្ដាយឲ្យបានហើយមួយយ៉ាងវិញទៀតកូនអាចជំនួសដៃជើងឪពុកបានហើយអាចធ្វើការទៅកើតទៅកូនកូនស្ដាប់ពុកណាពុកអស់កម្លាំងណាអូយអូយអូយអូបងបងយ៉ាងម៉េចទៅហើយសបិនកូនអូយពុកកំត្រួលហើយបងងឹតពុកណាពុកហើយពុកអូយសបិនពុកវិញកូនអើយចូលកូនកំដៅលេងនៅក្នុងវត្តចេតពុននឹងរាល់ថ្ងៃពេកកូនធំហើយអាយុ15 16ឆ្នាំគួរតែកូនប្រកបរបរនេសាទបបបាញ់ចិញ្ចឹមជីវិតស្នងប្រកូលពីឪពុកកូនផងឪពុកកូនមុននឹងស្លាប់ទៅបានផ្ដាំថាកុំឲ្យកូនទៅលេងក្នុងវត្តនៃសាសនាព្រះពុទ្ធឲ្យសោះព្រោះអ្នកស្រុកកាន់សាសនាអដេរថៃ
nơi chi trong sao vật tây ní kế tế điên mà đại na hai con ánh chắp tăng tiệp bột sập chào tử mùi thay nơi tây vọt bao sầm ram căn chán xã tam lộ mà đại hàm mình sẽ đập sao con cua tè nát mà đại thong là con mà đại miên tây con mùi con nặng ba chỉ ti phân cùng nè nè mà đại vậy ca bột bột đôi chỉ bột cứ chỉ ca ba cây bị na hạt ni sôm nè mà đại công khát con ấy pro con nơi tè hơi tật cúp ổ nừng ca nghe xem xem cục vàng sạch hai tá từ ban con từ quan bầm bà bắt bị khẩu xa mà nè chỉ cào đôi chỉ chợ ban đòn tật đầm stone đầm tật cái đau chùm rẻ mà ứ bò sầm ram vậy đau sốt tay chỉ còn ca chỉ cái sau từng ót nè mà đai mình ra bay té con mẹ mà đai đôi sập thằng anh nè về là nghỉ con từ lót mọc tiệt vinh tay anh tay phai bằng công chun ca chun bắn đòn mà đai tay anh đi việc không nâng sạch mà dễ hai bằng nụ miên khơi vậy ná bà con căn thân nụ sạch cho bây bánh màn sạch mọc chun mà đai tớ bà bây pro thả chun sạch nông chồng này mà đai bàn khơi như bàn bò để phô ai bằng đôi chìa con chun mà đai rò thằng ấy công tha lại đau tự bàn si tay sờ mò bằng nụ có mình khơi như phong à dục hai tớ sầm rã cho nạc con bàn à ទាំងឡាយតែតេសនាទូមានថាការកើតមកជាមនុស្សជាការក្រការកើតជាមនុស្សហើយបានតន់ព្រះពុទ្ធសាសនាក៏ជាការក្រព្រោះព្រះពុទ្ធក្របានចាស់ណាស់កើតតន់ព្រះពុទ្ធសាសនាហើយបានស្ដាប់ធម៌ព្រះពុទ្ធក៏ជាការក្របានស្ដាប់ហើយយកចិត្តទុកដាក់ពិចារណាធម៌នោះល្អអន់ក៏ជាការក្រក្រៃដូច្នេះ អ្នកទាំងនោះឯងគ្រាបែកកាយរំលាយខន្ធទៅរមែងប្រះចាកអត្តភាពជាមនុស្សឬជាទេវតាជារៀងរហូតកើតមកជាមនុស្សនេះប្រព្រឹត្តការចិញ្ចឹមជីវិតឲ្យត្រូវតាមកន្លងធម៌នោះជាការក្រលំបាកក្រៃហេតុនេះមានតែភេទបួសម្យ៉ាងប៉ុណ្ណោះដែលអាចរំដោះខ្លួនឯងនិងមេត្តាបិតាបានទៀតផង បញ្ចឹងខ្ញុំគិតទៅសុំព្រះអរហន្តជាអធិបតីក្នុងវត្តនេះឲ្យលោកជួយបំពុះខ្ញុំផងមិនបាច់ប្រាប់ម្ដាយខ្ញុំទេព្រោះគាត់ច្បាស់ជាមិនឲ្យខ្ញុំពោះទេបើសិនជាទៅប្រាប់គាត់ណាអាសូមគុណបុណ្យ ប្រតនត្រ័យជួយបណ្ដាលឲ្យព្រះអរហន្តអង្គនោះមេត្តាបំពុះខ្ញុំក្នុងសំណាក់ព្រះសាសនាព្រះសារពេជ្រពុទ្ធញាណនេះផងលោកមនីលចៅសុបិនកុមារមានការអីចូលមកចូលចៅកុំក្រៃរអីឡើយណាប្រកករណាព្រះអង្គដ៏ចម្រើនខ្ញុំប្រកករណាសូមក្រាបថ្វាយបង្គំប្រពីឲ្យចូលចម្រើនគ្រប់ប្រការ មើមានធិរៈថ្្វៃចូលស្ដែងមកចោះមកពិតព្រះអង្គដ៏ចម្រើនហើយសូមព្រះអង្គជួយបំពោះខ្ញុំបកករណាឲ្យបានជាសាមណេរភេទផងព្រោះខ្ញុំបកករណាចិន្នាយហើយក្នុងភេទជាក្រហមនេះព្រះអង្គសាធុសាធុជាការប្រពៃហើយសុបិនកុមារតែថាអ្នកមានមេត្តាបិតាឬអ្នកអនាថជាបាលនៅជាប្រធាន គ្រូពុំអាចពោះអ្នកបានឡើយព្រោះនាំឲ្យមានការមងមកខុសនឹងព្រះវិន័យហើយនេះចូលចៅទៅលាមាតាបិតាសិនបើមាតាបិតាអនុញ្ញាតហើយទោះជាក្រគ្រឿងបរិខាយ៉ាងណាក៏គ្រូមិនគិតឡើយគ្រូនឹងបំពោះបានអាសុបិនកុមារអូសាធុសាធុខ្ញុំបកករណាមានតែម្ដាយទេឯឪពុកស្លាប់ចោលតាំងតែពីខ្ញុំបកករណា នៅយុគ7ឆ្នាំមកម្លេះអញ្ចឹងខ្ញុំបកករណាសូមទៅលាម្ដាយឲ្យបានដឹងផងទោះគាត់អនុញ្ញាតឬមិនអនុញ្ញាតក៏ទុកជាដំណឹងទៅចុះទៀតប្រពៃឲ្យទៅចុះធ្វើម៉េចឲ្យម្ដាយបានដឹង
សិនជាការប្រសើរផងសុបិនកុមារកូនមិនឯងតែណាក៏យូរម្លេះអាថ្ងៃនេះអឺបាទខ្ញុំចាប់រវល់ជួបព្រះអរហន្តអ្នកម្ដាយបបិទ្ធអ្នកម្ដាយហើយថ្ងៃនេះហ่าកូនសូមក្រាបថ្វាយបង្គំអ្នកម្ដាយលាទៅបួសហើយព្រោះព្រះអរហន្តលោកជួយទាំងគ្រឿងបរិក្ខាមានស្បង់ចីវរជាដើមហេតុនេះសូមអ្នកម្ដាយមេត្តាអនុញ្ញាតឲ្យកូនបានបួសផងព្រោះកូនបានជ្រាបច្បាស់ណាស់ថាបើនរជនណាបានបួសជាសាមណេរសងគុណម្ដាយបើបួសជាភិក្ខុគឺសងគុណឪពុកដូច្នេះអ្នកម្ដាយកូននឹងសងគុណអ្នកម្ដាយឲ្យបានតន់ភ្នែកសូមអ្នកម្ដាយអនុញ្ញាតឲ្យកូនបានបួសផងណាអ្នកម្ដាយណាសូមអ្នកម្ដាយកុំបង្អាក់សទ្ធាកូនអីណាទេទេសុបិនកុមារកូនមិនក៏កូនគិតដូច្នេះកូនដឹងទេកូនមានម្ដាយម្ដាយមានតែកូននេះហើយជាដួងហារតីរបស់ម្ដាយកំព្រីកំព្រាគ្មានបងគ្មានប្អូនម្ដាយមានតែកូននេះហើយជាទីកក់ក្ដៅក្នុងឆាកជីវិតជាដួងកែវប្រលឹងរបស់ម្ដាយហេតុនេះម្ដាយមិនឲ្យកូនទៅបួសទេម្យ៉ាងទៀតព្រះពុទ្ធសាសនានេះជាសត្រូវនឹងសាសនាយើងផងកូនកុំគិតដូច្នេះអីណាកូនណាអូអ្នកម្ដាយហើយបងអ្នកម្ដាយពិតជាស្រឡាញ់អាណិតកូនមែនសូមអនុញ្ញាតដល់កូនចុះកូនមិនកប់បីប្រព្រឹត្តតាមសាសនានិក្រន់ដែលទូមានឲ្យប្រព្រឹត្តតែអំពើដូចលោកឪពុកនោះទេអូកូនស្រឡាញ់អ្នកម្ដាយអើមិនក៏កូនយកខុសដូចនេះទៅវិញតើកូនអាក់អន់ចិត្តម្ដាយរឿងអីបានជាជិះចេះយ៉ាងនេះពេលម្ដាយព្រួយកើតទុកបានយល់មុខកូនទុកម្ដាយស្បាយបើកូនទៅបួសហើយសំដូចសត្វប្រាត់មេរីចោលម្ដាយនៅកំព្រីសោកអួតផ្សាររស់ម្នាក់ឯងពុំខានឡើយអោះអ្នកម្ដាយអើយសូមគុំយល់ដូចនេះសូមអ្នកម្ដាយគុំកើតទុកកូនសូមលាហើយសុបិនកុមារបើឯងក្បាលរឹងតែទៅបួសដូចនេះចាប់ពីថ្ងៃនេះតទៅឯងក៏មកចាំដេកខ្ទមនេះទៀតឯងមិនបាច់មករាប់អានអញជាម្ដាយឯងទេអ្នកម្ដាយអស់ម៉ែអស់កូនហើយឯងទៅចុះខ្ញុំមានកម្មពីអ្វីបានជាជួបប្រទះនៅទុកសោកប្រាត់ប្រាស់បែបនេះទីមុនបានប្តីជាអ្នកខំក្រងចិញ្ចឹមគ្រួសារមិនយូរប៉ុន្មានក៏ស្លាប់បាត់ទៅទុកបន្សល់នៅកូនប្រុសមួយអស់រស់នៅនឹងម្ដាយត្រមងត្រមោលឥឡូវកូនធំពេញរូបរាងដោះស្លាប់ហើយក៏ហើយចោលទៅទៀតហាក់ដូចជាកំណាត់អណ្ដែតកណ្ដាលសមុទ្រតើខ្ញុំទីពឹងអីគួរតែខ្ញុំលេបថ្នាំពិសឬចងកឲ្យស្លាប់ទៅប្រសើរជាងអោសុបិនកុមារកូនឲ្យម្ដាយទៅឯណាឲ្យម្ដាយទៅឯណាស្លាប់ម្ដាយហើយស្លាប់ម្ដាយហើយអោអ្នកម្ដាយជាទីគោរពអើយកូនសែនអាណិតអ្នកឥតស្បាយតែធ្វើមិនដូចដែរបើកូនមានសទ្ធាក្នុងភ្នោះនេះខ្លាំងព្រោះភ្នោះនេះហើយធ្វើឲ្យកូនមានសិលបរិសុទ្ធអាចជួយសង្គ្រោះអ្នកម្ដាយបានព្រោះអ្នកម្ដាយនឹងខ្មោចលោកឪពុកកាលពីនៅរស់ពុំដែលបានធ្វើបុណ្យដាក់ទានអ្វីដល់ម្ដងឡើយហេតុនេះកូនត្រូវតែបួសសងគុណអ្នកម្ដាយឲ្យខាងទៅបាន
បើដល់ចំពោះទួលក្រាបសង្ឃឹមទួលព្រះជម្រាបតចម្រើនចូលព្រះស្ដាយជ្រែកប្រតិបីទៅខាត់សម្បាវិញចូលព្រះស្ដាយនៅសកលនោះអង្គទាំងឡាយនៅស្រុកទូចធំនិងនិគមក្នុងក្រៅអ្នកណាខ្ជិលពុទ្ធសាសនាចម្រើនជាគ្នាបំពេញទៅប៉ុនឲ្យទៀតមានតែចិត្តកំពញជាចិត្តពីថ្មីនៅស្ដាយចាប់ចោវិដោរទៅទៀតកំត្រាប្រៃទោះអ្នកធំតូចវិញចាប់ចិត្តកំត្រាប្រៃដល់ទៀតតិចទូលឡើយសរសេរត្រាច់ទូអស់អ្នកបាបដាក់បន្ទុកស្បែកឆ្កែហើយនាំមកកាត់ខាត់ប្រយ័ត្នទៅទេនៅទទួលព្រះរាជអង្ការអរគុណចំសលពីនេះបំរើជាតាបិតាវុគនអោយទៀតប្រសនាព្រះទៀតដំដំគូបោះច្រាស់ជាស្មៅទីខានវត្តអារាមរោគទីបាត់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃបំពុះខ្លួនកូនចៅបាបីភិក្ខុជាគឺញាតិកាអ្នកយកខុសនោះតើវាឈ្មោះទៅកាន់សម្បត្តិគីចូលព្រះស្ដាយក្នុងទេឈ្មោះអ្នកដំណុះដាក់ក្នុងបញ្ជីសក្ដិះទុកប្រនុបបដល់ឡើយគឺទេសូមទទួលព្រះរាជបញ្ជាទូលបង្គំសូមបង្គំលាស្ដេចជំរីបានដៃដើរតាមបែរព្រៃជើងភ្នំមុនសុនមេហោមេហោចង់ពិសេសមកដាក់អស់ក្បែរជើងភ្នំនេះតាំងពីព្រឹកអលែងថ្ងៃបាក់រសៀលទៅហើយបានចង់លើកអស់មួយបាច់នេះទៅត្រឡប់ទៅផ្ទះវិញខាងមុខនោះដូចជាតិចល្អណាស់គិតត្រូវទៅសម្រាប់នៅក្រោមដើមឈើនេះសិនចាំបលនៃតិចក្រោយទៅទៀតព្រោះដូចជាមកដល់មកព្រៃដែរខ្ញុំទូអត់បំបែកតាំងពីបាយព្រឹកដូចជាល្វើយណាស់ខ្ចូលមកព្រៃបក់មកប្រសៀកតិចដល់សំមិនទៅតបបក់ផាត់មកទាំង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 គួរឲ្យស្រមោះណាស់ក៏ទំរើបន្តិចសិនណែពួកយើងថ្ងៃនេះមានលក្ខណៈជាត្រីបាតមើលចូលយើងនឹងតែចាប់ត្រីនេះចោលនាំយកទៅស្វាយព្រះយមរាជមែនហើយតែចាប់យ៉ាងមិនកើតបើមនុស្សទាំងដល់អញ្ចឹងហើយមានតែលក់ទៀតអូដេកលក់ជាការប្រសើរហើយយើងចាប់ចောင်းប្រឡងវិញ្ញាណខណ្ឌនេះនាំទៅដល់ស្រួលចូលចាប់ធៀមទៅប្រកាសយើងខ្ញុំបានប្រទះត្រីនេះ
ចង់យកមកខ្វាយហើយក្រាបទូលមេនេះមានទេវៈជាមនុស្សបាបដោយទឹកទឹករួមរងពិនិត្យក្នុងបញ្ជីរឿងរ៉ាវមេនេះក្រាបទូលលើប្រសើរហើយយំបបោចបួនហើយណាអ្នកកាន់បញ្ជីគ្រឿងនេះនិងគ្រឿងស្បែកឆ្កែចូលអ្នកដណ្ដឹងសួរប្រវត្តិរឿងនាងនេះឲ្យជាក់ចាប់ពីពេលដឹងក្តីមករហូតពេលនេះបានធ្វើបុណ្យអ្វីខ្លះនិងធ្វើបាបដោយប្រការណាខ្លះឬទេទួលបញ្ជាចូលធ្វើឲ្យនាងញាក់ស្មារតីឡើយសូមទួលទួលត្រារីចងកាមែនាគូប្រដាតែលោកខ្ញុំមានរូបរាងកាយធំធំបំឡាហើយចាប់ខ្ញុំមកចង់នេះតែខ្ញុំមានខោអីអញនេះជាយមបាលចាប់នាងឯងមកនេះដោយសារមានបាបកម្មទីនេះគឺជាឋាននរកណាចូលមើលព្រលនរកដល់សន្ធោសន្ធៃហើយពពួកសត្វនរកទាំងឡាយដែលព្រលនរកកំពុងឆាតឆេះនោះមើលអើយ៉ាខ្ញុំស្មារតីតិចកុំវិញវងវាន់អស់ហើយលោកម្ចាស់មើលចុះឈាមហូរតាមច្រមុះភ្នែកត្រជាអូតឈាមតាមមាត់អស់កម្លាំងជាខ្លាំងខ្ញុំម្ចាស់កុំដឹងកុំខលបំឬបាបនោះយ៉ាងណាទៅលោកពីក្មេងរៀងមកខ្ញុំម្ចាស់កុំខលបំបាបដូចម្តេចទេតែមិនចូលដល់ទៅអញសួរម្ដងជាទីដងហើយនៅតែពុស្កោប៉ុនបាបអញចឹងបាបទៅត្រង់នេះអូអូមើលទៅបាបមេហោមបានដាក់ទៀនទីធ្វើបាបឯងអូអូចុះញ៉ាក់ឯណាអើយអាចជួយខ្ញុំបានលោកពីតូចរហូតមកនាងខ្ញុំពុំដែរកោថាទៀនឬធ្វើបាបនោះយ៉ាងមិនទេវ៉ាមេចៅអត្រាមានបោះបានកើតមកជាមនុស្សហើយពុំចេះលោមទៀតហើយមិនចាំខ្វល់ពុំបាបនោះយ៉ាងមិនជាខុសអូពុតហេយុមរាជតបប្រសើរវាឆ្លើយថាខ្ញុំដែលស្គាល់ពាក្យគុណឬបាបយ៉ាងម៉េចនោះផងខ្ញុំថាឡើយដល់ទៅទៀតអូចង់យុមបាលទាំង4ចូលតបវាប្រើបោះទៅក្នុងភ្លើងមហានរកនោះលៀនទៅទៅតាមព្រះរាជបញ្ជារបស់យុមរាជឯកយមរាជវិញ
ាពំប្រងប្រាប់យោបោះទៅរំដៅទី2ទី3ជាបន្តបន្តរហូតដល់វានឹកឃើញបុណ្យកុសលនោះឡើងលីទេទៅទៅទួលព្រះរាជអង្គការណែពួកយើងចូលថែបាត់អុកត្រាក់មេបានេះបោះទៅក្នុងរដៅនរកផ្សេងទៀតលៀបហូបទី3នោះលុះត្រាតែវាសាងបុណ្យនោះខ្ពស់ណាស់ទើបជួយសង្គ្រោះវាឲ្យផុតបានមែនទេពួកយើងខ្ញុំបានមុខពិតមែនណាលោក
បោះពេលព្រះយមរាជដល់ចម្រើនាងនេះពិតជាមនុស្សមានបុណ្យខ្លាំងក្រៃក្រាបទូលរកលើរកអវជ័យយ៉ាងអស់រាយជាគ្មានកម្ដៅទៅវិញហើយមានការឈប់មានហុកគ្រួអ្នកគ្រប់ប្រដៅក្រាបទូលអូមានឥទ្ធិពលខ្លាំងក្លាបែបនេះផងអើមើលនាងតើនាងបានធ្វើប៉ុនអ្វីខ្លះតើនៅជាមនុស្សបានជាអស្ចារ្យដូច្នេះបបពិតព្រះយមរាជព្រះអង្គជាអធិបតីតែងដឹងនៅការប្រព្រឹត្តល្អឬអាក្រក់សពសាត់ខ្ញុំម្ចាស់ពុំដែលបានធ្វើបន្ទានអ្វីទេក្នុងមួយជីវិតនេះគឺមានតែកូនប្រុសម្នាក់ដែលបានបួសជាសាមណេរនៅក្នុងសំណាក់ព្រះពុទ្ធសាសនាហើយកូនប្រុសនោះសោតខ្ញុំម្ចាស់ពុំបានបំពុះទេតែនៅពេលនេះស្រាប់តែធ្វើឲ្យខ្ញុំម្ចាស់ត្រេកអរក្នុងភ្នក់កូនជាខ្លាំងក្រាបទូលអូសាធុសាធុនាងមានកូនបុកជាសាមណេរផងកូននាងពិតជាប្រព្រឹត្តនៅធម៌វិន័យប្រពៃណាស់បានជាអាចជួយនាងបានដូច្នេះបើកូននោះបុកហើយតែពុំប្រព្រឹត្តសិលាចារវត្តមកចាត់ទេអូពុំអាចជួយនាងបានដែរនាងឃើញទេមានកូនបុកតែនាងពុំត្រេកត្រអើចេញទៅបំពុកពុំផងព្រោះតែគឺសល់បុនកូនមកអោបប្រសោតព្រោះនាងឲ្យផុតពីភ្លើងនរកអវិជ័យក្តៅនេះបាននេះបើសិនជានាងបានបំពុកពូនប្រកបដោយសធារីរីផងម្លេះនាងពុំមានមកកាន់ទីនេះសោះឡើយឯណាអាយុបបាចំនួនករណាខ្លៃនេះទេចូលនាំនាងទៅកាន់ឋានបណ្ដាលវិញចូលប្រយ័ត្នថែរក្សានាងឲ្យមែនទែនឬទេប្រទូលសូមទទួលព្រះរាជអង្ការឡើងមកញោមម្ដាយសូមថ្វាយបង្គំឲ្យលោកកូនអើយម្ដាយមានភ័យខ្លាំងណាស់ហេ
nhóm miền thầy điện tử rẽ giang ná cho miền bởi xa mọc nhóm bị bực mình mà đã trên tờ rộp gặp ọ mọc lụa tên ngầm cò lúc ngày rồi xìa tụt ọc cả lọc mọc tèo vinh mà đài ọc công lăng về có đây kram đàn thơ niềm mật rây lụa tên trạc tay con ơi dùng mọc ba tiếng buồn miệt thông thông miền phục mọt bên bên miền chân công thông thông này cờ lùn phân này cơm đây cạnh đài lùm bên đau mập vui thoa thông thông mọc cho mà đài dâu tư cắt tục than mà rốt con ơi kê vì phượt bạc mà đài hãy bọc tức nấu rừng đài phương nở rộn nụ tại phương nụ cùng miền cầm đài sắc hai ảnh đá phương nụ miền phố đôi chiếc trái chê vô con đơn vinh rồi miền cá chụp miền trông đài chiên nít con ơi mà đài thay nà mà đài chạy hàng ai con chui bên nụ đặt dông riêng có xã phù mà đài ao trở lòng mọc vinh mà đài nhẹ làng có rập mọc rộp con nì anh ao con ơi nì rốt tay thọt bằng nụ con nì anh ban chìa mà đài thọt rộ bột rộ lụt ban mọc nì xa thụ áo bị chết như đi miền ăn ở phía khăn khá nát nặng hai tay phá la ăn ở sáng ạ thma bán bước trở trung xa lỡ bòi sập phay thá lá bầm ra phá nệ bạc khu ở phía chìa đọc bạc phây phá nít ai chùi nhôm bàn được chứ nét hay nhôm cầm sát ớ xôn nhôm hoạt trăm nông ca trị kìm la vì ngày nít tớ nhôm cầm tay trị kìm la nhôm tay xoay luôn không có rạch nạ trai rạch xa xa lời phẩm bầy nơi tệ chết chất hạt má rạp tầm nìa nào bằng đạp bàn mong kinh châm nhốn xa thù rạp bầy hai lâu con ơi tại tha con nì môn bằng bàn bò cư nì môn xong lòng bài kê mong kinh châm mà đài trai anh thọc con nâng rạp bầy xa xa nà rạp bột tệ đăng mình tốt khóc thuê tế nhốn nẹp buộc nông tầm nạc sát na và sa ma sang phúc ai chinh châm ưu ở phía chi nguyệt đà bày đà chắc chở đi rẽ xa sâu và có phạch ca chinh châm chỉ vật vùng cả nội ban hai nhôm chăm chốc tha an ở xăng bầm buộc cố ư tầm đánh bệnh thạ cử ví trung tầm đánh phò tê na thà sắp bà rắc sư chân na ban bầm buộc tia xa tia xây chỉ xa mà nế ban soi phò an sáng buồn cáp chia bị khổ ban phò tầm bầy cáp sắp rắc sư chân na đồng buộc xoa mấy ban phò tầm bầy cáp đồng buộc cơm cho xa mà nế nốt ban phò tầm bầy cáp chia bị khổ ban phò đọc tầm bầy cáp sắp rắc sư chân na đồng buộc luôn ai cho xa mà nế đau giật khi ngốc ngốc ban phò xám sắp bì cáp chia bị khổ ban phò khóc sắp tàn cáp nẹt này là ban đồng buộc kỳ nước rồi mẹ ban thực đầy bà rộng sốc chụp cấp sở đây bà mạ khá bò rì bồ và xa lượt lúc hồi rồi mẹ chụp trăng lầy vẹt là tìm nhìn nữa không xa thuộc con miệng mà đài ban lưu phang hai nông con ca chia của sòl nì mà đài ban con chia tì phân phùng nẹ nì rô ta thực kia rồi bọc con ai lấy mà đài nâng tập trạp ốc nhiệt ai phượt bằng bằng bộ con kia xa mà nề xa kia thamay về trong bằng lúc mà đài xôn cao sọ thoái thương nông rẻ ra tận ạc trầy rẻ xa xa trầm bay ra hốt ốc mùi chì vật na con na xa thụ xa thụ tổ tây nát nhớ xôn nhôm chắc chanh thịt chi bằng lúc chất ạc thamá nâng sắc ơi nhớ bằng bộ xa dịp mấy nhớ nha mà đai xôn phải bằng công lia con tập tiết sân hai rồi dục nà hai đòi phật ai mà đai nên chặt chanh phụ bần đi trên chấp nhổ ប្រសើរក្តីព្រោះអាហារអ្នកបួសតែងទៅជួបប្រទះដូចនេះឯងយល់មក
្នុងវាវត្តសង្សារនេះតើតែតស៊ូអត់ក្រុមខំលះកាត់នៃចំណងបញ្ហាគ្រប់បែបយ៉ាងហើយរក្សាសិលដល់បរិសុទ្ធពេលឆ្លងផុតហេតុនេះសូមញោមពិសារទៅថ្ងៃកាន់តែខ្ពស់ហើយថ្ងៃទៀតបានហើយក្រោយពីពេលលានឲ្យញោមណាប្រពៃណាស់កូនសូមកូនសម្រេចដោយប្រាថ្នាចុះលោកកូនបានអីឆាន់អត្តមាបណ្ឌិតបានមកជារៀងរាល់ថ្ងៃនេះចែកជា3ចំណែកគឺមួយចំណែកសម្រាប់គ្រូអតិថិជនមួយចំណែកសម្រាប់ញោមនិងមួយចំណែកទៅនេះទៀតសម្រាប់ខ្លួនអាត្មាហើយសូមញោមសង្កល់អីពិសារទេញោមណាចុះបើលោកកូនឆាន់គង្គប់ត្រង់ដូច្នេះក្រៃមានអាពាធចូលពាធាណាតែព្រឹកមានចាប់ចិត្តក្នុងអាហារនិងវត្ថុផ្សេងផ្សេងគុំស្មារនឹងការជក់ចិត្តពេលប្រអើក្នុងសិលក្នុងធម៌ឡើយហើយម្យ៉ាងទៀតអ្នករៀនធម៌វិបស្សនាកម្មដ្ឋានដូចជារូបអាត្មានេះគឺជាអ្នកមានប្រាជ្ញាតិចណាស់ក្នុងភោជនាហារនឹងយកញោមពិសារទៅថ្ងៃចិត្តស្ងប់ហើយអាត្មាក៏ទៅឆាន់ដែរណាខ្លួនមានកាត់ឡើយដូចឯងនេះសោះអ្នកឯងជាបិសាចជាយក្សឬជាអសុរកាយនៅចាំខែរសាក្នុងព្រៃមកលើលែងដោយមានទីវិរិយនិងទីអតីតតំណងរបៀបមានយើងជួយប្រដីមកមើលអញជាបិតាឯងកាលលើជាព្រមទៅក្នុងជាតិជាមនុស្សឥឡូវអញមកតាមជាតិប្រែព្រោះនៅទូទឹកគុំស្បើយដោយតាពីកម្លាំងសត្វអញពុំតែមានអាហារបរិភោគសោះឆីផិតទីតែគុតឈាមឯង
ជួបអញទៅគោលអើយមួយពីប្រែមួយនេះមានតែឯងគឺតែអាចគុំបានតែមួយឯងគុំប៉ុនឆ្លងនោះឯងគុំបានអាណាអើយគុំឆ្អែតឯងរីតូចបាត់ពីធေါ်ចំឡើងនេះតាពីរាអង្គបានទីមួយរស់តែទីខាងខ្វះលោកបានតាមរកខ្លួនឯងនេះអោអង្គចាស់ថ្លៃនេះអង្គអើយអីទៅចូលលើដៃដាក់លើពេលតាក្រាបទៀតទីបាទីពុកមានពុកខ្លួនអត់ស្បើយចូលជួយអញជាទីប្រងអញនេះមិនយកដល់ទៅចូលអ្នកត្រឡប់ទៅវិញចុះចូលអ្នកស្បើយទីប្រងអញចូលស្បើយទៅទីនេះហើយតែពេញដៃដីទេធានរកអ្វីព្រៀបពំបានឡាបាទម៉ាអញនឹងយកអាហារឬសម្ភារបំពាក់ឲ្យត្រង់តែម្ដងក៏មិនអាចទទួលបានដូច្នេះព្រឹកនេះអាត្មាអញត្រូវតែរីឃោសនាចង្ហាន់ពីឧបាសកឧបាសិកាឲ្យនិមន្តប្រគំម្ដងសង្ឃចម្រើនមេត្តាភាវនាថ្វាយចង្ហាន់ជ្រើសទឹកទូកស្នោទូកជើងកតោនោះដល់លោកទឹកអរិយពិតខានិផងនិងដែលត្រឡាញ អាត្មាអញសមោទានជាទេវបុត្រនាពិភពឋានត្រៃត្រឹងមានទេពកញ្ញា1000ជាបរិវារមានប្រាសាទរដ្ឋមណ្ឌលកពុះកពូរថ្មីភ្លឺភ្លេងស្បសបាយមានគ្រឿងបរិក្ខារតុបតែងអាត្មាហាក់នឹងព្រះឥន្ទអោអាត្មាអញបានទេពសេរីដល់រឿងនេះមិនអង្គឺអ្នកឯណាដល់ទេឡើយគឺបានមកដោយបុណ្យបារមីកូនតុកថ្លៃបុកបញ្ជូនគុសលមកទីតាអាគុណកូនធ្ងន់ណាស់នឹងយកប្រត២មកផ្ទឹមយកទឹកសមុទ្រមកព្រៀបយកភ្នំព្រះតមែមកផ្លឹងនឹងគុណសុបិនមហាភិរិយគុណមកឡើយអាត្មាអញគួរតែអាណិតចុះទៅនិមិត្តថ្លៃអំណរគុណដល់កូនផងណែសុបិនមហាភិរិយចូលអ្នកមើលមកយើងនេះចុះហើយអ្នកដល់ចម្រើនដោយសេរីតើអ្នកមកពីឋានណាបានជាមានរស្មីដ៏រឹងរឿងដល់ម្ល៉េះយើងជាបិតាអ្នកតាមនុស្សនៅជាព្រានមេតាហើយទៅផលបុណ្យអ្នកបុគ្គជាពិភពក្នុងសំណាក់ព្រះពុទ្ធសាសនាចម្រើនមេតាពីរាជាដែលបានជួយរួចចាក់ទុកពីប្រែតអសុរកាយមកកើតជាទេវបុត្រនៅឋានត្រៃត្រឹងមានរិទ្ធមានទឹកសម្បត្តិដូច្នេះកូនទៅបិណ្ឌមហាភេរប្រកបដោយព្រមសុខក្នុងព្រះធម៌ដ៏រាប់ដល់ព្រះនិព្វានផងសាធុសាធុសាធុអង្គបណ្ឌារមីរិទ្ធានុភាពនៃបញ្ញកម្មដែលមានក្នុងគណៈសាសនានៃព្រះពុទ្ធអាចជួយរំដោះទុក្ខសត្វបានតាមផ្លូវដល់ប្រតិបត្តិដូច្នេះទេតានេះហើយជាធម៌ពិតក្នុងព្រះពុទ្ធសាសនាគួរតែអាត្មាអញប្រកបប្រតិបត្តិឲ្យបរិសុទ្ធធីឡើងថែមទៀតប្រយោជន៍ឆាប់បានដល់ព្រះនិព្វាននេះជាហេតុណាស់
ដែលអ្នកប្រាជ្ញាពិសនានិយមតែងចូលមកថាបុណ្យនេះសំគុណម្ដាយបុណ្យពិភពសំគុណឪពុកដល់ពិតប្រាកដមែនត្រង់ម្ដាយមិនកូនដូចច្រវាងគាត់ដែរកូនមុខម្ដាយវិញដូចទឹកប្រុសបែកណោតែដល់ពេលនោះក៏ប្រោតតាមគន្លងទឹកជាមិនកូននិងសំគុណអ្នកវិញរឿងសុបិនកុមារសម្ដែងពីអានិសង្ឃបំពោះកូនរៀបរៀងនិពន្ធដោយលោកលុយសវណ្ណាកែសម្រួលដោយលោកអុចសេរីដឹកនាំសម្ដែងដោយលោកសាងសំយឿនសម្រួលការដោយលោកគៀងយុធហានដែលអស់លោកអ្នកនាងបានស្ដាប់កំសាន្តនាពេលនេះចាប់តែប៉ុណ្ណេះសមាជិកនៃអ្នកសម្ដែងតួមានសុបិនកុមារដោយលោកលុយសវណ្ណាឪពុកសុបិនកុមារដាច់ជំរាយដោយលោកសាងសំយឿនម្ដាយសុបិនកុមារដោយអ្នកស្រីគឹមជីណាយំប្របាលដោយលោកសមុទ្រយួមនិងលោកសោយពេជ្របច្ចេកទេសថតនិងបញ្ចូលទោសាប់ដោយលោកសុកស៊ីដេតសួស្តី